ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាសូមជួយសាររកសាច់ញាតិផងបាទប្រទេសឃើញសាកសពមនុស្សស្រីម្នាក់ត្រូវបានគេដុតចោលនៅម្ដុំវិមានឈ្នះឈ្នះបាទបាទសាកសពម្នាក់សង្ស័យជាស្ត្រីបាទបន្ទាប់ពីឃើញមានអាវទ្រនាប់ពណ៌ខ្មៅនៅក្បែរសពប្រហែលជាកន្លះម៉ែត្រដែលឃាតករដុតសពចោលឆេះយ៉ាងសន្ធោសន្ធៅត្រូវបានកម្មករបូមខ្សាច់នៅក្បែរនោះខលប្រាប់សមត្ថកិច្ចចុះទៅតាន់កំពុងទៅឆេះបាទជួយយកទឹកបរិសុទ្ធចំណុះ10 1លីត្រកន្លះបាទចំនួន3ដបបាទចំនួន3ដបនិងចំនួន2ដបកន្លះទៀតជួយចាក់ស្រោចពន្លត់ទៅរលត់អស់ស្នាមឆេះឡើងរួញខ្មៅបាទសំណាងឲ្យដែលសមត្ថកិច្ចជួយពន្លត់តាន់ពេលកុំអីសាកសពឆេះខ្លាចជាផេះបាត់ធោះតាងបាត់ទៅហើយបាទបាទហេតុការណ៍នោះបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 9:15 នាទីយប់ត្រង់ចំណុចដីឡូមួយកន្លែងបាទរបស់លោកអង្ញាលីយ៉ុងផាត់ផ្លូវលំខាងជើងបាទប្រហែល500ម៉ែត្រពីមហាវិថីឈ្នះឈ្នះស្ថិតក្នុងភូមិបាក់ខែងលើបាទសង្កាត់បាក់ខែងខណ្ឌជ្រោយចង្វាបាទជនរងគ្រោះខាងលើមិនទាន់ស្គាល់អត្តសញ្ញាណនៅឡើយទេបាទទំនងជាបាទស្ត្រីភេទដោយគេសង្ស័យថាត្រូវជនសង្ស័យចាប់រំលោភរួចហើយវាយសម្លាប់ហើយដុតចោលតែម្ដងបាទពីព្រោះមានបន្សល់ទុកនៅអាងទ្រនាប់ពណ៌ខ្មៅនៅក្បែរសពប្រហែលជាកន្លះម៉ែត្រនិងដៃទីបប្រវែងប្រហែល6តឹកចំនួន4កំណាត់ប្រភពផ្សេងដោយគេសង្ស័យថាអាចចាប់រំលោភកន្លែងផ្សេងហើយអាចដាក់តាមរថយន្តមកយកមកដុតចោលដើម្បីបំបាត់ផោះតាងសាកសពបាទនោះគេសង្ស័យថាជាស្ត្រីច្រើនជាងបាទព្រោះដងខ្លួនសពមានរាងតូចហើយមានអាវទ្រនាប់នៅក្បែរនោះបាទមកតាមសម្ដីកម្មករបូមខ្សាច់ម្នាក់ដែលធ្វើការចិត្តនោះបានឲ្យដឹងថានៅពេលដែលកើតហេតុខាងលើក៏មានអណ្ដាតភ្លើងឆេះយ៉ាងសន្ធោសន្ធៅបាទកម្មករនោះក៏បាននាំគ្នាទៅមើលក្រែងលោឆេះព្រៃក៏ប្រទះឃើញសពត្រូវគេដុតហើយនាំគ្នារត់ចេញពីកន្លែងដែលកើតហេតុហើយរាយការណ៍ប្រាប់សមត្ថកិច្ចមូលដ្ឋានបានចុះមកដល់កន្លែងកើតហេតុក៏បានយកទឹកបរិសុទ្ធចំនួន5ដបបានស្រោចពន្លត់ទៅរលត់បាទតែអកុសលបានឆេះខ្លោចរួញខ្មៅស្លាប់បាត់ទៅហើយបាទក្រោយមកសមត្ថកិច្ចមូលដ្ឋានក៏បានតាក់ទងសមត្ថកិច្ចជំនាញខាងកុសលវិច័យមកពិនិត្យដោយសារតែបាទដោយសារកន្លែងកើតហេតុមានភ្លៀងរលឹមផងបាទសមត្ថកិច្ចបានឲ្យរថយន្តដឹកសពទៅតម្កល់ទុកនៅវត្តស្ទឹងមានជ័យរងចាំពេលព្រឹកពិនិត្យម្ដងទៀតបាទបានមិនដឹងថាបាទជាសាកសពបាទរបស់បងប្អូនបាទពុកម្ដាយអ្នកណាទេបាទគឺមិនទាន់ស្គាល់អត្តសញ្ញាណនៅឡើយទេបាទហើយបើសិនជាបងប្អូនណាដែលបាត់បាទសមាជិកក្រុមគ្រួសារបាទសូមអញ្ជើញទៅមើលដល់បាទនៅគេតម្កល់ទុកនៅវត្តស្ទឹងមានជ័យបាទបាទអរគុណចំពោះការតាមដានស្ដាប់និងទេសនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយ like share និង subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា